ជីវិតនេះគឺជារបស់យើងគ្មាននរណាម្នាក់អាចរស់ជំនួសយើងបានឡើយយើងអាចដើររួមផ្លូវជាមួយមនុស្សជាច្រើនអាចលះបង់ដើម្បីមនុស្សជាច្រើនប៉ុន្តែកុំភ្លេចស្រឡាញ់មនុស្សម្នាក់ដែលនៅជាមួយយើងគ្រប់វិនាទីនោះគឺខ្លួនឯងការស្រឡាញ់ខ្លួនឯងគឺមិនមែនជាភាពអាត្មានិយមនោះទេប៉ុន្តែវាគឺជាការទទួលស្គាល់ថាយើងមានតម្លៃព្រោះនៅទីបញ្ចប់មនុស្សតែម្នាក់គត់ដែលមិនព្រមបោះបង់យើងចោលនោះគឺខ្លួនយើងនេះឯង